ស pues so, right ួស្តីអ្នកទាំងអស់គ្នាអស់ពេលជាយូរដែលខ្ញុំមិនបានសម្រាយប្រវត្តិហេរ៉ូជូនអ្នកទាំងអស់គ្នាស្ដាប់កំសានហើយថ្ងៃនេះគឺខ្ញុំនឹងលើកយកប្រវត្តិហេរ៉ូមួយដែលតើបតែនឹងចេញកដៅកដៅដែរទេយកមកសម្រាយជូនអ្នកទាំងអស់គ្នាស្ដាប់កំសានហើយគាត់មានឈ្មោះថាអឡតតោះយើងទៅស្ដាប់សាច់រឿងរបស់គាត់អ្នកទាំងអស់គ្នានៅក្នុងសាច់រឿងមួយនេះគឺគេមិនបានរៀបរាប់ពីការចាប់កំណើតរបស់អឡតទេប៉ុន្តែគេបានប្រាប់ថាគាត់គឺជាមនុស្សកាត់បិសាចឬក៏មនុស្សពាក់កណ្ដាលបិសាចពាក់កណ្ដាល ថ្ងៃមួយគាត់បានដើរទៅដល់ផ្លូវប umbai 3និងបានកត់ថាតើគាត់គួរតែបន្តទៅផ្លូវមួយណាបើទៅ phía ខាងត្បូងគឺ Barrenland ហើយទៅ phía កາງជើងគឺ Lumina ទីក្រុង Lumina គឺជាកន្លែងដែលគាត់ធ្លាប់បានចាក់ចេញកាលពីក្មេង នៅយប់ដ៏ស្ងប់ស្ងាត់មួយគាត់ក៏កំពុងតែដេកនៅលើវាលស្មៅនិងសំឡឹងមើលផ្កាយរះពេញមេឃតែភ្លាមៗនោះក៏មានរថេសសេះមួយបានធ្វើដំណើរកាត់តាមផ្លូវនោះហើយគាត់ក៏ព្យាយាមសំឡឹងមើលយ៉ាងយូរថាតើជាបិសាចឬក៏ជាមនុស្សធម្មតារំពេចនោះរថេសក៏បន្តដំណើរហួសទៅចំណែកអល់ឡອດវិញគឺគាត់មិនចូលចិត្តពួកមនុស្សទេ ដោយសារតែពួកមនុស្សតែងតែមើលងាយនឹងសត្វចំអកចម្ពោះរាងកាយដ៏ចម្លែករបស់គាត់មិនត្រឹមតែប៉ុណ្ណោះទេពួកគេថែមទាំងបាននិយាយអាក្រក់ពីម្ដាយរបស់គាត់ទៀតផងពួកគេបាននិយាយថាមានតែមនុស្សទៅរួមរ័កជាមួយនឹងសត្វចម្លែកទេទៅអាចបង្កើតកូនមានរូបរាងនិងកៅភ្នែកដោយបេសាយបែបនេះ ចំណែកអឡອດវិញមានអារម្មណ៍ថាឈឺចាប់ណាស់ព្រោះតាំងពីដឹងក្តីមកអឡອດមិនដែលបានឃើញមុខឪពុកនិងម្ដាយរបស់ខ្លួនបែបណាឡើយហើយពេលនេះត្រូវគេនិយាយមិនល្អពីពួកគាត់ទៀតបន្ទាប់មកអឡອດក៏បានសម្រេចចិត្តធ្វើដំណើរផ្សងព្រេងទៅសັດអណ្ដាតពីភូមិ1ទៅភូមិ1ជារឿយៗនៅតាមព្រំដែននៃអំណាចម៉ូនីយ៉ានការធ្វើដំណើរឆ្លងកាត់ពីភូមិ1ទៅភូមិ1ពួកអ្នកស្រុកមានការរើសអើងចំពោះអឡອດជាខ្លាំងហើយពួកគេបានបង្ដេញមិនអោយអឡອດស្្នាក់នៅក្នុងភូមិឡើយនេះជាហេតុធ្វើអោយអឡອດ កាន់តែតានតឹងនឹងអសង្ឃឹមក្នុងជីវិតខ្លាំងណាស់បន្ទាប់ពីត្រូវបានអ្នកស្រុករើអាងបែបនេះអឡອດក៏បានធ្វើដំណើរទៅកាន់ភៀកខាងត្បូងគឺ Barrenland បន្ទាប់ពីធ្វើដំណើរទៅដល់ហើយគាត់ក៏បានចោះចូលនឹងក្រុមបេសាចនិងបានចំណាយពេលហ្វឹកហាត់នៅទីនោះអស់រយៈពេលជាយូរទៀតផងអឡອດបានឆ្លងកាត់សមរភូមិធំតូចជាមួយនឹងបេសាចរាប់មិនអស់ហើយมันយូរប៉ុន្មាន Alice ដែលជាម្ចាស់ក្សត្រីលោហិតបានជិះរើសតបបេសាចកំពូលដើម្បីចិញ្ច្បាំងនិងប្រយុទ្ធហើយក្នុងនោះក៏មានអឡອດផង Alice បានហៅอลอดថាជាកូនកាត់ដោយសារតែភាពខ្លាຫານនិងសមត្ថភាពរបស់อลอดគាត់ក៏ត្រូវបានគេតែងតាំងជាមេតបនិងបានលើកតប ទៅឡំព័ទ្ធទីក្រុងលូមីណាទៀតផងប៉ុន្តែដោយសារតែការអន្ទះសានិងភាព្វ្ទ្វីប្រហែសរបស់គាត់អឡອດក៏ត្រូវបានបិសាយដោយគ្នាដែលមានចរន្តណែនបានចាក់ทะលុះរាងកាយរបស់គាត់និងធ្វើឲ្យអឡອດដេកដួលនឹងដីហើយគាត់ក៏ត្រូវបានគេបោះបង់ចោលនៅក្នុងសមរភូមិនោះទៅបន្ទាប់ពីដឹងខ្លួនវិញគាត់ក៏បានដាល់ទៅកាន់ភូមតូចមួយនិងសន្លប់បាត់ស្មារតីម្ដងទៀតតែពេលនោះក៏មានក្មេងស្រីតូចម្នាក់បានជួយសង្គ្រោះគាត់ហើយនាងមានឈ្មោះថាមីឡាមីឡាបានមើលថែគាត់យ៉ាងយកចិត្តទុកដាក់ នឹងជួយព្យាបាលរបួសរបស់គាត់ទៀតផងហើយរំលងពេលអស់3ថ្ងៃទើបអស់ឡតបានដឹងខ្លួនវិញបន្ទាប់ពីដឹងខ្លួនហើយគាត់ក៏បានឃើញក្មេងស្រីម្នាក់ឈូកបាយគាត់ហើយនាងមានអាយុប្រហែលជា13ទៅ14ឆ្នាំតែប៉ុណ្ណោះហើយនាងមានស្នាមដាវយ៉ាងធំនៅលើផ្ទៃមុខទៀតផងព្រលៀមៗនាងក៏បានយកនំប៉ាំងចែងពីឡនៅបានហុចទៅឲ្យអស់ឡតប៉ុន្តែគាត់មិនយកនោះទេថែមទាំងច្រានចែងទៀតផងប៉ុន្តែមេឡាក៏មិនខឹងគាត់នោះឡើយនៅបានហុចนมនោះទៅឲ្យគាត់ម្ដងទៀតដោយស្នាមញញឹមហើយ អอลอตបានសួរនាងថាតើឯងមិនខ្លាចភ្នែករបស់ខ្ញុំទេឬហើយអอลอตក៏ព្រមទទួលនំពីមីឡាទៅ ហើយមីឡាក៏តបថាគាត់គឺមិនខ្លាចភ្នែករបស់អឡอตទេព្រោះភ្នែករបស់អឡอตមើលយូរយូរទៅស្អាតផ្លែក data បន្ទាប់ពីអឡอตបានញ៉ាំនំប៉ាំងរួយហើយគាត់ក៏ថានឹងចែកចែងពីផ្ទះរបស់មីឡាដើម្បីធ្វើដំណើរផ្សងព្រេងបន្តទៀតប៉ុន្តែមីឡាបានហាមមិនអោយអឡอตចែកចែងនោះទេដោយលើកហេតុផលថាអឡอตកំពុងតែមានរបួសបើចែកចែងពីហាងនំប៉ាំងទៅគឺគ្មាននោណាម្នាក់ដែលអនុញ្ញាតឲ្យគាត់សម្រាប់ដូចជាហាងរបស់គាត់នោះទេដោយជាប់ចិត្តនិងរសជាតិនំប៉ាំងរបស់មីឡាផងនោះអឡอต ក៏បានសម្រេចចិត្តស្នានៅបន្តហើយអឡតបានជួយការងាររបស់មីឡាជាច្រើនដូចជាពុះអោលើករបស់ធ្ងន់ធ្ងន់ជួយដាក់ចំណីសត្វចិញ្ចឹមរៀនធ្វើนมនិងជួយការពារសុខភាពឲ្យមីឡាទៀតផងមួយរយៈក្រោយមកក៏មានជនពាលមកក្រុមខានក្បែរហាងนมរបស់នាងហើយអឡតក៏បានចេញទៅវាជនពាលទាំងនោះដេកស្ដូកនិងកន្លែងអស់ទៅបន្ទាប់មកមីឡាក៏បានដោះខ្សែករបស់ខ្លួនទៅពាក់ឲ្យអឡតនិងបាននិយាយថា Alot ខ្ញុំដឹងថាឯងគឺជាមនុស្សល្អហើយយើងសន្យានឹងគ្នាណាថានឹងការពារមនុស្សជាច្រើនតាមដែលយើងអាចធ្វើបានហើយត្បូងខ្សែកនឹងអាវុធរបស់ Alot ក៏បញ្ចេញពន្លឺប៉ុន្តែសេចក្តីសោកនិងស្នាមញញឹមរបស់អ្នកទាំងពីរវាពិតជាមានទឹកដូចខ្លាំងណាស់ដោយសារតែមីឡាមានទម្លាប់ទៅព្រះវិហារឆ្វាយបង្គំព្រះព្រោះនាងជឿថា ព្រះនឹងតាមថៃរដ្ឋសារមនុសិល្អនឹងអ្នកដែលធ្វើអំពើល្អមីឡាបានយកនំប៉ាំងទៅព្រះវិហារដោយរលងដែរប៉ុន្តែលើកនេះនាងត្រូវបានគេចោតប្រកានថាលួចលាក់ចិញ្ចឹមបិសាចហើយនាងក៏ត្រូវបានគេកាត់ទោសប្រហារជីវិតភ្លាមៗក៏មានក្មេងៗដែលធ្លាប់បានមកទិញនំប៉ាំងនៅហាងរបស់នាងរត់ទៅប្រាប់អល់ឡតនៅឯហាងនំប៉ាំងដែរហើយគាត់ក៏ប្រញាប់ធ្វើដំណើរឈ្មោះទៅកាន់ព្រះវិហារនោះប៉ុន្តែនៅពេលដែលគាត់ទៅដល់គឺគាត់បានត្រឹមតែឃើញក្មេងៗតូចមីឡាដេកស្លាប់តែប៉ុណ្ណោះទស្សនៈដ៏សោកសង្រេងមួយ នេះបានធ្វើឲ្យអឡອດមានអារម្មណ៍ថាជឿចាប់នឹងកដៅរោលរៀលពេញទាំងប្រានតែម្ដងគាត់បានចូលទៅលើសាកសពរបស់មេឡានិងដើរចូលទៅកាន់កន្លែងមួយដែលមានពន្លឺចាំងចូលតាមកញ្ចក់ហើយទីនេះគឺជាកន្លែងមួយដែលមេឡាធ្លាប់បាននិយាយប្រាប់ទៅការអឡອດមុនពេលដែលគាត់ចាក់ចេញផងដែរ ក្នុងពេលដែលគាត់បានចូលទៅអอลອດត្រូវបានឡោមព័ទ្ធដោយពួកนายហើយពួកគេបានព្យាយាមរារាំងអอลອດមិនឲ្យចូលផងដែរប៉ុន្តែគាត់មិនជាប់នោះទេហើយពួកนายបានហៅអอลອດថាជាមនុស្សតិចរតទៀតផងគ្រាន់តែអอลອດដាក់សពរបស់មីឡាចុះហើយភ្លាមលំពេងទាំងគូរបស់គាត់ចាប់ផ្ដើមមានពន្លឺហើយអอลອດក៏បានវាប្រហាទៅកាន់ពួកนายស្លាប់អស់គ្មានសល់បន្ទាប់មកគាត់ក៏បានបិះសាកសពរបស់មីឡាដាក់ចែងពីព្រះវិហារធ្វើដំណើរទៅហាងនំប៉ាំងវិញក្របជំហានរបស់អอลອດដែលធ្វើដំណើរគឺ ពអក្រហមហាក់ដោយជារងើភ្លើងអញ្ចឹងបន្ទាប់ពីបានធ្វើដំណើរទៅដល់ហាងនំគឺមានកូនឆ្កែតូចតូចនិងកូនឆ្មាតូចតូចរត់មកតောင်းជើងរបស់អឡតដែលកំពុងតែបៃសាកសពរបស់មីឡានោះទាំងពួកគេមិនដឹងទេថាម្ចាស់របស់ខ្លួនគឺបានស្លាប់បាត់ទៅហើយអឡតបានធ្វើដំណើរចាក់ចេញពីហាងនំប៉ាំងកំសត់ដោយនាំយកសាកសពរបស់មីឡានិងសัตว์ចិញ្ចឹមរបស់នាងទៅជាមួយផងអឡតបានធ្វើដំណើរទៅដល់ផ្លូវបំបីជី3គឺជាផ្លូវដែលគាត់ឆ្លងកាត់បានមកដល់កាលពីមុនបើមិនជាគាត់ធ្វើដំណើរ ទីក្រុង Lumina ហើយទៅ phía ខាងត្បូងគឺជា Barrenland តែគាត់មិនបានធ្វើដំណើរតាមផ្លូវធំចូលក្រុងនោះទេគឺគាត់ជ្រើសផ្លូវតូចមួយដែលជាផ្លូវចាក់ចេញពីទីក្រុងទៅកាន់ដំបន់ដាច់ស្រយាលอ alot បានដឹកសាកសពរបស់ Mila ទៅដល់ស្រះទឹកធំមួយនឹងស្ងប់ស្ងាត់ដែលក្លៀតឆ្ងាយពីការវាយប្រហារប្រកួតប្រជែងគាត់បានលើសាកសពរបស់ Mila ដាក់ក្រោមដ้ามឈើហូបផ្លែនិងបានដុតភ្នួងផ្លូវមួយដើម្បីបំភ្លឺហើយอ alot ក៏បានជ្រើសថ្ងៃនេះគឺជាថ្ងៃខួបរបស់នាងហើយอ alot បាន រាជាធិថានឹងធ្វើគូបជូននាងនៅថ្ងៃនេះជារឿងរាល់ឆ្នាំអอลອດបានប្អែកខ្លួនទៅលើមឈូសនិងសម្អាតរបួសរបស់ខ្លួនគាត់បានក្រឡេកមើលហ្វុងតារាដែលរះពេញមេឃហើយអอลອດបានបើកមឈូសរបស់មីឡាទាំងក្រៀមក្រំនិងនិយាយថាមីឡាយប់នេះផ្កាយរះច្រើនណាស់ហើយសាច់រឿងរបស់អอลອດក៏បានមកដល់ទីបញ្ចប់ផងដែរអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានស្ដាប់តាំងពីដើមរហូតដល់ចប់ហើយសាច់រឿងរបស់អอลອດក៏សម្រេចថាចប់ផងដែរជួបគ្នានៅវីដេអូក្រោយ